សួស្តីលោកអ្នកនេះមិនស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានថ្ងៃនេះខ្ញុំបាទមានបញ្ធាសូមជូនកម្មវិធីផ្សាយរបស់វិទ្យុខ្មែរពិភពលោកសម្រាប់ថ្ងៃពុធ14រោចខែពិសាខឆ្នាំរកានៅប្រសាពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី25ខែឧសភាគ្រិស្តសករាជ2017លោកអ្នកនេះស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំថ្ងៃនេះលោកអ្នកនេះនឹងបានស្ដាប់មេតិសិភៅអង្គការជាណូណាអានជូនដោយលោកសានសុវត្ថិតាមដំណនីតិចំណេះដឹងទូទៅរៀបរៀងដោយអ្នកស្រីសៀនកិត្យារួចហើយមាននីតិតន្ត្រីប្រចាំថ្ងៃនីតិវប្បធម៌ខ្មែររៀបរៀងដោយលោកមីសុភីនីតិវិបត្តិសង្គមខ្មែរនៅសតវត្សទី19ក្រោមការគៀបសង្កត់របស់ស៊ីមនិងយួនរៀបរៀងដោយលោកនួនសវាងរួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនីតិពីនេះពីនោះរៀបរៀងដោយលោកសានសុវត្ថិបាទហើយជាបឋមនេះសូមអញ្ជើញលោកនាងស្ដាប់នីតិសិភៅអង្គការជាណូណានិពន្ធដោយអ្នកស្រីគឹមធីអ៊ុយហើយជាទៀងនិងអានជូនដោយលោកសានសុវត្ថិបាទសូមជាស្ដាប់ដោយមេត្រីភាពបាទពុទ្ធទី17ប្រជាជនខ្មែរបានរួចខ្លួនពីកណ្ដាប់ដៃអង្គការនៅល្ងាចថ្ងៃទី18ខែមេសា1979វេលាម៉ោង5រសៀលស្រាប់តែឃើញមនុស្សម្នាក់មៀតមំមុខធ្គាមខ្លាស្លៀកពាក់ខ្មៅក្រមាវ៉ាន់កអាយុប្រហែល35ឆ្នាំផាយលើខ្នងសេះយ៉ាងលឿនស្រែកប្រកាសតាមមីក្រូប្រាប់ប្រជាជនថាសង្គ្រាមចប់ហើយយើងរួចខ្លួនហើយយើងអាចចូលទីក្រុងបាត់ដំបងបានប៉ុន្តែមនុស្សដ៏ចម្លែកនេះហាមមិនឲ្យដើរតាមផ្លូវជាតិលេខ5ទេវាបញ្ជាឲ្យដើរវៀងទៅកាន់ភូមិអន្លង់គោបយើងត្រូវចំណាយពេលអស់មួយយប់នឹងកន្លះថ្ងៃគឺនៅថ្ងៃទី19មេសា79ពេលថ្ងៃត្រង់ទើបយើងដើរទៅដល់ទៅដល់ស្រុកអន្លង់គោបឃើញមនុស្ស4នាក់ស្លៀកពាក់ខ្មៅក្រមាវ៉ាន់កដូចតែខ្មែរក្រហមដដែលឈរចេញបញ្ជាយ៉ាងដាច់ណាត់ឲ្យចុះឆ្លងស្ទឹងតែតាមកន្លែងមួយដែលមានប្រវែងផ្លូវទៅទឹងប្រហែលជា5ម៉ែត្រប៉ុណ្ណោះប្រជាជនរាប់ម៉ឺននាក់ត្រូវឈរចាំវេនដើម្បីឆ្លងនៅក្រោមកម្ដៅថ្ងៃនៃខែមេសាដែលជាខែក្ដៅហួតហែងខ្លាំងបំផុតនៅស្រុកខ្មែររីហើយត្រូវឆ្លងស្ទឹងពីត្រើយខាងកើតទៅត្រើយខាងលិចដើម្បីសម្ដៅទៅទីប្រជុំជនម៉ោងរសីដោយដើរតាមផ្លូវថ្នល់ស្របបណ្ដោយមាត់ស្ទឹងវត្តមានរបស់បូដោយ17នាក់នៅពេលដែលយើងចុះទៅដល់កណ្ដាលស្ទឹងខ្មែរទាំងអស់ភ្ញាក់ព្រើតដោយឃើញឡាន JMC មួយគ្រឿងដែលជាប់ផុងនៅកណ្ដាលស្ទឹងនៅក្បែរនោះគេឃើញកូនយួនហាណូយចំនួន17នាក់មានអាយុមិនលើសពី20ឆ្នាំមានអាវុធមិនគ្រប់គ្នាទេក្មេងក្មេងយួនទាំងនេះស្រែកជេរចាចដោយសត្វស្វាសួររោគអ្នកចេះភាសាយួនសូមជួយអំពាវនាវរោគមនុស្សជួយរុញឡានសំដៅទៅត្រើយខាងកើតចំណែកប្រជាជនខ្មែរដែលបានឃើញបូដោយទាំង17នាក់ក៏ឈរមើលភ្លឹកម្នាក់ម្នាក់មានយោបល់ខុសគ្នាក្រុមទី1ជាមនុស្សដែលមិនបានត្រិះរិះពិចារណាឲ្យបានដិតដល់ក៏ញញឹមត្រេកអរមានមនោសញ្ចេតនាសរសើរកោតក្រែងបូដោយដ៏ក្លាហានដែលស្ម័គ្រចិត្តមកជួយខ្មែរឲ្យចាក់ផុតពីចង្គមមច្ចុរាជគឺអង្គការក្រុមទី2ជាមនុស្សដែលបាក់ស្បាត
ក៏ភ័យស្លន់ស្លោខ្លាចក្រែងអង្ការដ៏មហិមាមានបង្កប់អាចកំបាំងអ្វីទៀតដើម្បីសម្លាប់ប្រជាជនហើយគៀពួកខ្លួនឲ្យត្រឡប់ថយក្រោយទៀតក្រុមទី3កែគ្នាឈរសម្លឹងកូនយួនហាណយទាំង17នាក់ដែលហ៊ានមកជួយរំដោះខ្មែរនោះនឹកក្នុងចិត្តរៀងៗខ្លួនថាចុះហេតុម្តេចបានជាអង្ការមិនចេញមកធ្វើអន្តរាគមន៍ដេញកំចាត់កូនយួន ដែលជាបរទេសនេះឲ្យចេញពីស្រុកខ្មែរទៅតែអង្ការរវល់ធ្វើអ្វីនៅពេលនេះក្នុងចំណោមមនុស្សក្រុមទី3នេះមានស្រីមេម៉ាយចំនួន14នាក់បបួលគ្នាសម្លឹងកូនយួនហាណយយ៉ាងយកចិត្តទុកដាក់មួយស្របក់ទៅនាំគ្នាឆ្លងស្ទឹងទៅកាន់ត្រៃខាងលិចរួចហើយទៅបបួលគ្នាឈប់សម្រាក ស្រីស្រីខ្លះអង្គុយអោបក្បាលចង្គង់ខ្លះទម្រេតខ្លួនយកដៃត្រួតក្បាលខ្លះដេកផ្ទាល់ដេកកាយដៃនាំគ្នាអស់សង្ឃឹមព្រោះទៅនឹងបានចេញផុតពីកណ្ដាប់ដៃអង្ការស្រាប់តែឥឡូវមកចូលសូងចំកណ្ដាប់ដៃយួនហាណយទៀតម៉ោងប្រហែល4រសៀលស្រីស្រីទាំងនោះក៏បបួលគ្នាបំរុងនឹងធ្វើដំណើរទៅមុខទៀតយាយទៀងដែលមានអាយុជាង50នៅពេលនោះកើតមានអាយុច្រើនជាងគេនៅក្នុងចំណោម ក៏គ្រវីក្បាលព្រមទាំងឆ្លើយថាចាំកឹកគិតមើលសិនកឹកគិតថាចំពោះក្មេងៗយួនទាំង17នាក់ដែលមានអាវុធមិនគ្រប់គ្នាផងនេះហើយវាហ៊ានមកអង្អាត់នៅស្រុកខ្មែរកណ្ដាលព្រៃដាច់ស្រយាលដោយសេរីដូចជាមិនសមទំនងតលទេសោះនេះគឺជាកញ្ចក់តិបមួយដែលអាចចង្អុលឲ្យយើងឃើញនៅព្រឹត្តិការណ៍នានាដែលបណ្ដាលឲ្យស្រុកខ្មែរវិនាសហេតុហើយ ទាំងប្រជាជនទាំងទ្រព្យសម្បត្តិដល់ថ្នាក់នេះក៏នឹកទៅដល់សេចក្តីប្រកាសជាផ្លូវការរបស់ហូជីមិញដែលបានថ្លែងកាលពីថ្ងៃទី20ខែកញ្ញាឆ្នាំ1946ថាត្រូវតែវាទឹកដីយកឧបទ្វីបឥណ្ឌូចិនចាប់តាំងពីមាត់ទ្វារនៃប្រទេសចិនភាគខាងត្បូងរហូតទៅដល់ជ្រោយទឹកខ្មៅចាប់តាំងពីជួរភ្នំឥណ្ឌូចិនទៅខាងកើត រហូតទៅទល់នឹងត្រូវទន្លេមេគង្គរួចត្រូវកែឆ្នៃប្រទេសទាំងបីនៃឧបទ្វីបនេះឲ្យទៅជាកុម្មុយនីសឥណ្ឌូចិនជាស្ថាពរឡាយីទៀងគិតមកដល់ត្រឹមនេះកើតមានការឈឺចាប់ជាក្រៃលែងគាត់ខកខូចចិត្តទៅមុខលែងរួចទៅក្រៅលែងកើតគាត់អង្គុយឱបក្បាលជង្គង់ខំនឹកឡើងវិញនៅតែរុណកម្មទាំងឡាយដែលប្រជាពលរដ្ឋខ្មែរត្រូវទទួលរងគ្រោះក្នុងរយៈពេល4ឆ្នាំគាត់ ព្រោះតាំងពីដូនតាមកខ្មែរមានចរិតសុភាពទន់ភ្លន់ស្លូតបូតសុចរិតជាពិសេសមានសិលធម៌មេត្តាធម៌និងសប្បុរសធម៌ដោយមកពីខ្មែរជាអ្នកកាន់ពុទ្ធសាសនាយ៉ាងខ្ជាប់ខ្ជួនតែហេតុយ៉ាងដូចម្តេចបានជាក្នុងអំឡុងបួនឆ្នាំនេះខ្មែរដែលក្រិនតែពាក់យីហោខ្មែរក្រហមក្រិនតែជាតំណាងរបស់អង្គការក៏คล้ายទៅជាឃាតករយ៉ាងសាហាវហ៊ានសម្លាប់ម៉ែឪខ្លួនឯង បងបង្កើតប្អូនបង្កើតរបស់ខ្លួនឯងរហូតដល់សះខ្មែរគ្នាឯងទាំងមូលដូច្នេះទៅវិញមិនសមទេមិនសមទេកាត់ពិចារណាតទៅទៀតថាអ្នកដែលរងគ្រោះថ្នាក់ស្លាប់នោះគឺអ្នកចេះដឹងមានគតិបណ្ឌិតស្នេហាជាតិយ៉ាងមោះមុតគឺជាអ្នកប្រាជ្ញទាំងព្រះសង្ឃទាំងគ្រហស្ថរួមសេចក្តីមកគឺជាមនុស្សដែលជាភ្នែកច្រមុះរបស់ខ្មែរវាទុកឲ្យនៅរស់ ហើយលើកបន្តពតែពួកខ្លៅដើម្បីស្រួលញាក់ខ្សែគាត់នឹកទៅដល់ឆ្នាំ1946ដែលកើតបានឃើញផ្ទាល់ភ្នែកនៅកម្ពុជាក្រោមដែលនៅពេលនោះយួនហាណយជាយាកមិញបានញុយញងខ្ចីដៃយួនខាងត្បូងឲ្យសម្លាប់បំផុតពួកខ្មែរកម្ពុជាក្រោមនិងប្លន់ទ្រព្យសម្បត្តិដុតផ្ទះចោលវីវ៉ឥឡូវនេះថ្ងៃទី19មេសា1946 ប៉ុន្មានរបស់កូនយួនទាំង17នាក់នេះអាចឆ្លោះបំបត្តិចងល់របស់យាយទៀងពីអភូតហេតុទាំងឡាយដែលកើតឡើងនៅស្រុកខ្មែរតាំងពីបួនឆ្នាំមកហើយហើយកើតយល់ថាទាំងនេះមិនមែនកើតឡើងដោយចៃដន្យទេមុខជាមានអាចកំបាំងអ្វីមួយរបស់យួនហាណយដែលលាក់បង្កប់នៅក្នុងនោះជាមិនខានឧទាហរណ៍ដែលបានរៀបរាប់រួចហើយនៅតំបន់មួយនៃខេត្តបាត់ដំបងកាលពីឆ្នាំ1946ជាភស្តុតាងស្រាប់ គឺយាយទៀងបានឃើញផ្ទាល់ភ្នែកនៅអតីតខ្មែរយាកមិញដែលមានតប៉ែតតកៅមិតលីជាដើមដែលចេញមុខមកកាន់តំណែងជាប្រធានសហករជាគណៈតំបន់រួចបន្តមកទៀតជាតំណាងរាស្ត្រក
កត់គិតទៅដល់បណ្ដំចុងក្រោយរបស់លោកគឹមងួនត្រាចដែលជាហេតុធ្វើឲ្យគាត់ដោះគំនិតត្រូវតែស្រាវជ្រាវវែងញែករោគមុខអង្គការអនាមិកឲ្យឃើញកត់នឹកឃើញដល់ខ្មែរមួយនគរដែលត្រូវរងគ្រោះថ្នាក់ទាំងគ្រួទាំងគ្រួហើយដល់ភៀកច្រើនបានឃើញដោយផ្ទាល់ភ្នែកនៅឃាតកដែលចាប់ចងឪពុកម្ដាយកូនក្មួយប្រពន្ធប្ដីរបស់ខ្លួនដោយគ្មានជំនុំជម្រះអ្វីទាំងអស់ ក្រៅតែពីពាក្យមួយម៉ាត់ថាគេធ្វើតាមបញ្ជាអង្ការឬទុកមិនចំណេញរួមសេចក្តីមកខ្មែរដែលត្រូវគេសម្លាប់អស់ជិត3លានអ្នកមិនតាន់បានដឹងថាខ្លួនមានកំហុសអ្វីនៅឡើយទេអស់ចាណាស់អស់ចាណាស់អង្ការគ្មានរូបគ្មានរាងទេតែហេតុម៉េចក៏អង្ការបញ្ចេញគ្នាវាជាក្រុមជាក្រុមជាដំណាក់ជាដំណាក់អាចសម្លាប់ខ្មែរបានដោយសេរីតាមពេលវេលាតាមកំណត់បានយ៉ាងនេះ អង្គការអាចដឹងថាតើក្រុមណាត្រូវសម្លាប់ខ្មែរយោធាស្រឡាញ់សម្រេចអ៊ូតើក្រុមណាត្រូវសម្លាប់ខ្មែរក្រហមដែលកើតមកពីចៅតើក្រុមណាត្រូវសម្លាប់ខ្មែរក្រហមរបស់ខៀវសំផនតើក្រុមណាត្រូវនាំយោធាក្មេងៗទៅលុតដំឡាទីបំផុតតើអង្ការត្រូវដាក់អ្នកណាឲ្យកាន់កាប់ស្រុកខ្មែរនៅក្នុងកាលៈទេសៈជាបន្តមកទៀតតើខ្មែរក្រហមនេះរដីដែលសម្លាប់ខ្មែរក្រហមចំនួនមុននោះ មិនមែនជាគម្រោងរបស់អង្គការតែរឿអ្វីបន្ទាប់ពីវត្តមានរបស់ខ្មែរក្រហមនេះរដីមកហេតុអ្វីក៏មានយួនចូលមកជួយរំដោះខ្មែរពីខ្មែរក្រហមវាយកលេសថាចូលមកជួយខ្មែរជាលើកទី3តែទីបញ្ចប់កិត្តយល់ថានេះជាកលល្បិចរបស់យួនហាណូយទាំងស្រុងដែលវាគោរពធ្វើតាមបញ្ជាហូជីមិញដើម្បីពង្រឹងពង្រីកជ្រោយឧបទ្វីបឥណ្ឌូចិនឲ្យក្លាយទៅជាកម្លាំងអមតៈ មានអនុភាពខ្លាំងក្លានៅតំបន់អាស៊ីអាគ្នេយ៍យាយទៀងនឹកឃើញមកដល់ត្រង់នេះក៏ចោលភ្នែកសម្លឹងរោគមើលកូនយួនទាំងដល់7នាក់ម្ដងទៀតតែបាត់ស្រមោលពួកវាឆ្លងស្ទឹងហួសទៅហើយដូចភ្នាក់ពីយល់សពគាត់ក៏ស្រែកឡើងថាខ្ញុំយល់ហើយខ្ញុំយល់ហើយមិត្តស្រីមេម៉ាយមេម៉ាយមើលមុខយាយទៀងហើយកាត់យល់ថាគាត់ច្បាស់ជាយល់ពីរឿងវត្តមានរបស់កូនយួនហើយ គេមិនឆ្លើយតបអ្វីទេតែនៅក្បែរនោះភិនក៏រអ៊ូឡើងថាតើអង្គការក្តីខ្មែរក្រហមជាឃាតករដ៏សាហាវយង់ក្នុងក្តីវាងាប់តែហោងតណាអស់ហើយបានជាវាមិនមកយកថ្លើមអាកូនយួនទាំង17នាក់នេះទៅស៊ីទៅភិនអើយសំនួរនេះពេញចិត្តបងណាស់និយាយទៀងតបទៅនាងភិនវិញដូច្នេះនៅយប់នេះយើងត្រូវតែសម្រាកនៅទីនេះសិន ហើយដើម្បីនឹងតាមដានពួកកូនយួនទាំងនេះមើលថាតើវាមកធ្វើអ្វីនៅស្រុកយើងតើវាមានជួបឧបសគ្គអ្វីទេថាបើវាគ្មានឧបសគ្គអ្វីទេនោះយើងអាចសន្និដ្ឋានថាអង្ការអនាមិកជាយួនហាណូយយ៉ាងពិតប្រាកដយប់នោះយាយទៀងដេកផ្ទាល់ដីក្បាលកើយលើបង្វិចដែលជាទ្រព្យសម្បត្តិសំណល់ចុងក្រោយរបស់គាត់គាត់យកដៃកូនថ្ងាសសម្លឹងមើលមេឃនិរាត្រី ដោយបណ្ដេតអារម្មណ៍របស់គាត់ឆ្ងាយទៅឆ្ងាយទៅដែលមិនដឹងថាតើស្អែកនេះគាត់ត្រូវដើរទៅទីណាវិញទេបើពេលនេះចេញពីមាត់អង្ការតែបែរជាចូលមកជាប់អន្តៈយួនហាណូយទៅវិញប៉កុម្មុយនីសឥណ្ឌូចិនដល់ពេលនោះមានមិត្តរបស់គាត់ម្នាក់ក៏សួរឡើងថាបងហេតុម៉េចបានជាហូជីមិញបង្កើតប៉កុម្មុយនីសឥណ្ឌូចិនយួនហាណូយជាសាសប្រៃផ្សៃ វាតែងតែដើររំលោភរាតត្បាតលុកលុយប្រទេសជិតខាងជាច្រើនសតវត្សមកហើយវាបង្កើតបកនេះដើម្បីរកទឹកដីឲ្យកូនចៅវានៅហូជីមិញដឹងថានៅក្នុងឆ្នាំ 2000 ប្រទេសយួនមានចំនួនប្រជាជនជាង60លាននាក់ផ្ទៃដីទាំងអស់មាន 330,000 គីឡូម៉ែត្រក្រឡាតែផ្ទៃដីដែលអាចរស់នៅដើម្បីប្រកបអាជីវកម្មបានគឺមានតែ 20% តែប៉ុណ្ណោះដែលត្រូវនឹងទំហំ 66,000 គីឡូម៉ែត្រក្រឡា 60 លាននាក់នៅលើផ្ទៃដី 66,000 គីឡូម៉ែត្រក្រឡា បានសេចក្តីថាមានប្រជាជនយួន 910 នាក់នៅក្នុង 1 គីឡូម៉ែត្រក្រឡា ចំណែកឯស្រុកខ្មែរវិញ 1 គីឡូម៉ែត្រក្រឡាមានខ្មែរជាង 30 នាក់គឺ 30 ដងតិចជាង ផ្ទៃដីនៅសល់ច្រើនណាស់នៅស្រុកខ្មែរ មូលហេតុនេះទើបនៅថ្ងៃទី 3 ខែកុម្ភៈឆ្នាំ 1930 ហូជីមិញបានសម្រេចបង្កើតបកកុម្មុយនីសឥណ្ឌូចិនក្នុងគោលគំនិតដ៏លោភលន់អស្ចារ្យដែលវាស្រមៃថាពេលណាគោលបំណងរបស់វាបានសម្រេចជាស្ថាពរ
ยวนฮานอยដែលមានខ្លួនវាជាមេដឹកនាំនិងខ្លាយទៅជាសះមួយដ៏ខ្លាំងពូកែដាច់គេនៅអាស៊ីអាគ្នេយ៍នេះកាលនោះប្រជាជននៅក្នុងដែនដីរំដោះត្រូវតែស្រែកបន្តថាហូជីមីញនឹងមានអាយុ10000ឆ្នាំហូជីមីញសុងម៉ឺនណាំដូច្នេះហើយដើម្បីអនុវត្តគម្រោងការរបស់វាឲ្យឆាប់បានសម្រេចនិងដើម្បីសម្រាលអំរេចរបស់ យួនហាណយហូជីមីញក៏បញ្ជូនយួនម្នាក់ដែលមានឈ្មោះថាង្ងៀងយ៉ាងមានទៅក្រឡៃឲ្យបួសរៀននៅវត្តមួយនៅទីក្រុងភ្នំពេញដាក់ឈ្មោះខ្មែរថាអាចារ្យមានបន្ទាប់មកទៀតវាក៏ដាក់ឈ្មោះយួននេះជាខ្មែរក្រោមសឺងុកមីងដើម្បីបន្លំធ្វើប្អូនរបស់សឺងុកថាញ់សឺងុកមីងត្រូវហូជីមីញតែងតាំងជាប្រធានខ្មែរតស៊ូទទួលបន្ទុកជានាយករដ្ឋមន្ត្រីឲ្យចូលកាន់ប្រទេសកម្ពុជាជាមួយទូសមុទ្រ នៅថ្ងៃទី15ខែមិថុនាឆ្នាំ1961ងឿងយ៉ាងមានបង្កើតបានកងកម្លាំងប្រដាប់អាវុធបដិវត្តឯកភាពរបស់កម្ពុជានៅថ្ងៃទី28មិថុនា1961ជននេះបានបង្កើតបកប្រជាជនបដិវត្តខ្មែរដែលតាំងពីនោះមកគេហៅថាខ្មែរយេមិញហើយដែលនៅពីដំបូងទីសមាជិករបស់បកភៀចច្រើនជាជនជាតិយួនបន្លំធ្វើខ្មែរ បន្តបន្តមកទៅវាតកតងញុះញង់ខ្មែរខ្មែរដែលនៅចុងកាត់មិត្តញោកដែលត្រូវរាជរដ្ឋាភិបាលបំភ្លេចចោលឲ្យចូលមកធ្វើការជាមួយវាដោយឃោសនាទៅតាមចំណុចខ្សោយនានារបស់មនុស្សម្នាក់ម្នាក់មុនដំបូងវាបង្កបង្កើតសង្គ្រាមវណ្ណៈវាធ្វើឲ្យខ្មែរទាំងនោះរវៀតចិត្តឆ្ងាយពីសង្គមខ្មែររួចហើយនៅពេលដែលខ្មែរទាំងនោះចូលក្នុងអន្តរវិហារី វាក៏ប្រមូលបញ្ចូលក្នុងសាលានយោបាយដើម្បីអប់រំបំពាក់គោលជំហរបន្ថែមថាត្រូវតែកំទេចសក្តិភូមិចក្រពត្តិនិងនេតុនក្លងគ្លាដែលវាបង្ខំឲ្យរៀនស្ទឹកចាំមិត្តមានខ្លះៗដូចតទៅមានបដិវត្តកើតឡើងទើបជឿនលឿនបដិវត្តម្ដងជឿនលឿនម្ដងបំបែកបំបាក់ដើម្បីគ្រប់គ្រងឈ្នះបានគ្រប់គ្រងឬធ្វើស្ដេចចាញ់ធ្វើសេដ្ឋី ក្រុមគ្នានេះក្រុមខ្មែរយ៉ាងយួនហេងសំរិនហ៊ុនសែនជាស៊ីមកំពុងអនុវត្តយ៉ាងម៉ត់ចត់សម្រាប់មនុស្សសុចរិតប្រសើរជាងទុកសត្រូវឲ្យនៅរស់ត្រូវធ្វើឲ្យអស់សង្ឃឹមរួចសំជួយឲ្យមានសង្ឃឹមមកវិញអ្នកស្ដាប់ទាំងប៉ុន្មានលាន់មាត់គ្រប់គ្រប់គ្នាអាពេលនោះនាងសុផានីនិយាយកាត់ឡើងថាគួរឲ្យចម្លែកមែនគួរឲ្យចម្លែកមែនក្រុមគ្នានេះជាពាក្យញុះញង់ បំផុសបំផុលរបស់បកកុម្មុយនីហិណ្ឌូចិនហេតុម៉េចក៏អង្គការអនាមិកអនុវត្តបានមកចត់ត្រឹមត្រូវអ្វីម្លេះយាយទៀងនិយាយបន្តថាអូនអូនមើលចុះដូចជាឃ្លាដែលថាបដិវត្តម្ដងជឿនលឿនម្ដងបដិវត្តទី1នៅស្រុកខ្មែរយើងធ្វើដល់ថ្ងៃទី15ខែមីនា1960លើកទី2គេធ្វើបដិវត្តនៅថ្ងៃទី17ខែមេសា1975លើកទី3នៅថ្ងៃទី7 មករា1969ជាទីបំផុតបកប្រជាជនបដិវត្តខ្មែរដែលជាអតីតខ្មែរយេមិញហើយឥឡូវនេះប្រែឈ្មោះមកជាបកប្រជាជនបដិវត្តកម្ពុជាដែលមានហេងសំរិនជាអគ្គលេខាគណៈកម្មាធិការមជ្ឈិមបកនិងជាប្រធានហើយដែលមានពួកបដូរជាច្រើនសែនអ្នកគ្រប់គ្រងបានទទួលជ័យជំនះជាស្ថាពរមែន ដោយគ្រាដែលថាបំបែកបំបាក់ដើម្បីគ្រប់គ្រងអូនអូនគិតមើលចុះអង្គការបំបែកខ្មែរជាច្រើនក្រុមដោយប្រើយីហោខ្មែរក្រហមតែមួយគិតកកក្រុមទី1ទី2ទទួលភារកិច្ចសម្រាប់ប្រជាពលរដ្ឋខ្មែរគិតកកក្រុមទី3ទី4ទី5ទទួលបន្ទុកសម្រាប់ក្រុមគិតកកមុនគឺក្រុមទី1ទី2ឲ្យអស់ដើម្បីបំបត្តិផ្ោះតាងចំណែករឿងយោធាអង្គការបំបែកយោធាជា3ក្រុមក្រុមយោធាទី1 យោធាក្មេងៗដែលមានអាយុមិនលើសពី15ឆ្នាំទេជាដំបូងអង្គការបញ្ចេញយោធាក្រុមនេះឲ្យត្រួតត្រាប្រទេសខ្មែរតាមរបបចោលដោយប្រើពាក្យស្នើដើម្បីប្លន់ទ្រព្យសម្បត្តិខ្មែរពេញនគររួចប្លន់អស់ចិត្តបានបីឆ្នាំរួចហើយអង្គការក៏ចាត់ការប្រមូលយកទៅលុតដំឲ្យស្លាប់ក្រុមយោធាទី2 ជាយោធាដែលស្រឡាញ់សម្ដេចឪស្ម័គ្រចិត្តកំទេចយោធាខ្មែរលន់នល់លុះអង្គការទទួលជ័យជំនះហើយវាបែរជាប្រមូលយោធាក្រុមនេះឲ្យដែរចូលខ្សែអន្ទាក់ត្រៀមរបស់វាទុកឲ្យបូដោយបាញ់រះសម្លាប់ចោលទាំងអស់ចុងឆ្នាំ1976ក្រុមយោធាទី3
ជាយោធាខ្លែងការស្មោះត្រង់ចំពោះអង្គការស្ម័គ្រចិត្តកំទេចសក្តិភូមិនៃចក្រពត្តិក្រុមនេះអង្គការយកទៅលាក់ទុកក្នុងទីអាតកំបាំងសម្រាប់បំរើវាដោយប្រការណាមួយផ្សេងទៀតឬដោយបំពាក់យីហោជាខ្មែរក្រហមដដែលនៅថ្ងៃក្រោយមិនដឹងចំនួនដូចជាឃ្លាដែលថាសម្រាប់មនុស្សសុចរិតប្រសើរជាងទុកសត្រូវឲ្យនៅរស់ អូនៗទាំងអស់គ្នាដឹងស្រាប់ហើយថាអង្គការសម្រាប់ខ្មែរស្លូត្រង់អស់រាប់លានអ្នកដោយគ្មានជំនុំជម្រះមេមាត់ទេហើយនៅក្នុងនោះមានដោយទាំងក្រុមខ្មែរក្រហមនិន្នាការខ្មែរជាង ដោយជាឃ្លាដែលថាឆ្នះគ្រប់គ្រងឬធ្វើស្ដេចចាញ់ធ្វើអ្នកមានឬសេដ្ឋីអូនអូនមើលចុះអង្គការអាណានិគមឆ្នះខ្មែរលន់នល់បន្ទាប់មកបោកស្ដេចសៀហនុបានឆ្នះទៀតអង្គការបានគ្រប់គ្រងប្រទេសខ្មែរលុះដល់វេនហាណយចេញលុកលុយរាតត្បាតប្រទេសខ្មែរដោយសេរីហើយអង្គការក៏រលាយបាត់ឈ្មោះទៅឯងឯងគឺធ្វើជាចាញ់សិនប៉ុន្តែទ្រព្យសម្បត្តិក្នុងមួយនគរខ្មែរក៏ត្រូវអង្គការប្រមូលដឹកនាំយកទៅធ្វើសេដ្ឋីនៅ
ឲ្យ មាន សង្ឃឹម ឡើង វិញ យួន ហាណូយ ប្រើ ឈ្មោះ អង្គការ អនាមិក ដើម្បី គ្រប់ គ្រង ប្រទេស ខ្មែរ អស់ រយៈ ពេល 4 ឆ្នាំ គាត់ គឺ រយៈ ពេល ដែល ខ្ញុំ ត្រូវ រង គ្រោះ ជាមួយ បងប្អូន ខ្មែរ ទាំង អស់ ដែល នៅ សល់ ពី ស្លាប់ អង្គការ ប្រើ គ្រប់ មធ្យោបាយ ដើម្បី ធ្វើ យ៉ាង ណា ឲ្យ តែ ខ្មែរ ស្លាប់ អ្នក ដែល សេស សល់ នៅ រស់ ក៏ ដេក អស់ សង្ឃឹម រង ចាំ សេចក្តី ស្លាប់ ដែល យល់ ថា ដល់ ពេល នេះ ទៅ ហើយ ស្លាប់ ប្រសើរ ជាង រស់ នៅ ក្នុង ក្តី វេទនា ស្រាប់តែលិចមុខយួនចូលមកស្រោចស្រង់ខ្មែរច្បាស់ក្រឡែតទៅវិញនេះហើយគេហៅថាជួយឲ្យមានសង្ឃឹមឡើងវិញដូច្នេះចំពោះអ្នកណាដែលមានបានគិតដិតដល់អាចយល់ច្រឡំថាយួននឹងមានគុណមែនអ្នកសុផានីក៏ទេស្មាយាទៀងតិចតិចរួចនិយាយថាខ្ញុំយល់ហើយថានរណាជាអង្ការដែលវាបាត់ពាក្យមួយឃ្លាដល់ល្បីគឺទុកមានចំណេញដកចេញមានខាត ឃ្លានេះអង្គការទៅទៅនឹងបង្កើតឡើងនៅសម័យ1970នេះទេចាស់ហេតុដូចម្តេចបានជាម៉ាក់ដឹងគម្រោងផែនការរបស់ហូជីមិញរដាស៊ូម្ដាយដើម្បីនឹងពន្យល់កូនស្រីឲ្យយល់ម៉ែនឹងនិទានប្រវត្តិយួនវាយកំចាយសម្រាប់ខ្មែរកម្ពុជាក្រោមឲ្យកូននិងអូនៗបានដឹង ឥឡូវនេះនាងមានស្ដាប់ជាទីគោរពរាប់អានចំពោះទី15ក៏ចាប់តែត្រឹមនេះថ្ងៃក្រោយខ្ញុំនឹងបន្តអានចំពោះទី16នៅទំព័រទី256ជូនលោកនាងស្ដាប់ទៀតបាទយើងឃើញថាយាយទៀងគាត់ជាស្រីដែលឆ្លាតជាបំផុតមានចក្ខុវិស័យវែងឆ្ងាយទស្សនៈវិស័យនឹងក៏ទូលំទូលាយខុសពីពួកខ្មែរជាច្រើនបាទតែខ្វាក់ មិនដឹងជាខ្វាក់ដោយខ្លាចខ្វាក់ដោយលោភឬអ្វីនោះទេបាទបាទខ្ញុំសានសវិតសូមអរគុណលោកអ្នកនាងដែលតាមស្ដាប់ហើយក៏សូមជម្រាបលាបាទបាទលោកសំរងស៊ីនៅក្រៅគណៈដឹកនាំរបស់បកតែលោកក៏នៅតែបន្តជំរុញឲ្យខ្មែរចេញមកបោះឆ្នោតឲ្យបេក្ខជនគណៈបកសង្គ្រោះជាតិហើយអ្នកបោះឆ្នោតទៀតសោតក៏លោកដឹងថា នៅក្នុងការបោះឆ្នោតសកលឆ្នាំ2018បើគណៈបកសង្គ្រោះជាតិឈ្នះលោកសំរងស៊ីក៏ប្រកាសជានឹងអាចត្រឡប់មកធ្វើភ្លៀងធ្វើផ្គរនៅលើឆាកនយោបាយខ្មែរបានម្ដងទៀតជាមិនខានលោកនាងអ្នកស្ដាប់ខ្លះច្បាស់ជានឹកអសំណើចឬក៏ចង់ចំអកខ្ញុំដោយប្រកាន់ថាខ្ញុំជាមនុស្សកលិចកលុច ពីមុនឬតែសុំឲ្យសំរងស៊ីកឹមសុខាចោះចេញពីតំណែងជាប្រធាននិងអនុប្រធានដើម្បីឲ្យអ្នកដតីមិនថាលោកស្រីមូសុកហួរឬទោះជាត្រង់ស៊ីសវត្តធម្មកោក៏ដោយបានឡើងមកដឹកនាំគណៈបកសង្គ្រោះជាតិម្ដងវិញតែឥឡូវដែលលោកសំរងស៊ីបានចោះចេញពីតំណែងទៅហើយស្រាប់តែសានសវិតលើកគូដលោក ថាអីចេះថាអីចោះទៅវិញបាទខ្ញុំសូមទទួលស្គាល់ថាធនធានមនុស្សរបស់កម្ពុជាយើងមានកម្រិតពិតមែនគឺមានអ្នកចេះអ្នកមានសមត្ថភាព
ទឹកទួយស្រួយស្ដាងណាស់យួនវាបានសម្លាប់អ្នកចេះខ្មែរអស់គ្មានសល់ក្នុងសម័យរបបប្រឡាយពូជសាសដែលវាជួយឲ្យឈ្នះលើសាធារណរដ្ឋខ្មែររបស់លោកឆ្នាប្រមុខលន់នល់នោះបាទវាសម្លាប់ខ្ទេចអស់ទៅហើយនេះជាការពិតបាទយ៉ាងទៀតការសិក្សាអប់រំរបស់ខ្មែរក៏ត្រូវកាត់ផ្ដាច់បាត់អស់នៅភាពបន្តភ្ជាប់គ្នាជារដឹក ដែលគេហៅម្យ៉ាងទៀតថានិរន្តរភាពឬភាពតគ្នាមិនដាច់នោះសង្គ្រាមនិងអំពើប្រឡាយពូជសាសបានធ្វើឲ្យខ្មែររលត់រលាយបាត់ស្រទាប់បណ្ឌិតអស់ច្រើនស្រទាប់បាទគឺស្រទាប់អ្នកចេះដឹងនោះប្រកបណាស់ខ្មែរយើងសពថ្ងៃមានអ្នកចេះដឹងមិនមែនមានទេតែភាគច្រើនច្រើនតែដឹងមិនពិត ជាពិសេសពួកអាមេដឹកនាំអតីតចៅប្រៃឬខ្មែរក្រហមខ្មែរយេមិញហ្នឹងវាថែមទាំងទិញសញ្ញាបត្រដោយគេទិញកោត្រណប់អីចឹងអាខ្លះមីខ្លះបំពាក់សញ្ញាបត្រឲ្យខ្លួនឯងឬទោះជាពួកសាលារៀនថ្នាក់សកលវិទ្យាល័យដែលជាស្ថាប័នសិក្សា ស៊ីឈ្នួលបាទពួកស៊ីឈ្នួលពួកពេនិចកែរស៊ីមិនមែនជាស្ថាប័នសិក្សាពិតប្រាកដពូកែខាងលក់សញ្ញាបត្របានមកបំពាក់បរិញ្ញាបត្រថ្នាក់បណ្ឌិតឬក៏ព្រឹទ្ធបណ្ឌិតអីហ្នឹងគិតតបណ្ឌិតមកមានគ្រប់សពបាទតែវាឥតមានន័យអ្វីទាំងអស់គឺជាអំពើដណ្ដើមឲ្យសញ្ញាបត្រនៅស្រុកខ្មែរហ្នឹងថោកតម្លៃអស់បាទ ខ្ញុំសូមជម្រាបថាខ្ញុំនៅតែរិះគន់មេដឹកនាំដែលលើកើខ្វះសច្ចៈនិយាយក៏ហក់អ្នកគ្រប់គ្រងបាទដដែលនឹងមិនថាអ្នកឯងស្អីពីណាមកទេបាទមិនគោរពពាក្យសន្យាហើយហើយមានចេតនាបោកបញ្ឆោតគេទៀតចំពោះខ្ញុំហើយមនុស្សដូចនេះចាត់ទុកថាជាដេរិឆានបាទមិនខុសពីពួកអាដេរិឆានក្នុងរបបដេរិឆាននោះទេ រដ្ឋាភិបាលក្នុងកាលៈទេសៈបច្ចុប្បន្នដែលខ្មែរយើងគ្មានជម្រើសយើងក៏នឹងមិនលើកយកគុណភាពនេះមកធ្វើជាត្រីមុខក្នុងការជ្រើសរើសមេដឹកនាំខ្ញុំសង្ឃឹមថាលោកអ្នកនាងអ្នកស្ដាប់នឹងស្ដាប់ហើយយល់ស្របជាមួយនឹងគំនិតរបស់ខ្ញុំដូច្នេះលោកសំរងស៊ីនៅក្រៅស្រុកខ្ញុំចាត់ទុកថាជារឿងល្អសម្រាប់សេចក្តីព្យាយាមឲ្យសង្គ្រោះជាតិឆ្នេះឆ្នោត ហើយឲ្យមានការផ្លាស់ប្ដូរវាគឺជាចំណុចវិជ្ជមានព្រោះនៅមានខ្មែរក្នុងស្រុកច្រើនទៀតណាស់ដែលលោកមានជំនឿលើរូបលោកសំរងស៊ីគេគ្រប់គ្រងលោកចង់ឲ្យលោកបានទទួលតំណែងក្នុងរដ្ឋាភិបាលរបស់ខ្មែរមិនមែនរបស់កញ្ចេះយួននោះទេការបោះឆ្នោតថ្ងៃទី4មិថុនាមិនមែនជាការបោះឆ្នោតផ្ដាច់ព្រោះប្រឆាំងពួកអាកញ្ចេះយួននោះឡើយ เรื่องนี้ยังดังบ่าที่กะบอชนาวถนัดมูลฐานแต่เวียคือเชียประพนูลสำหรับชโลบัญชังเอายืนเคยอนาคตให้หนึ่งน้ำต่อดอลใจจุ่มเนี่ยของกะบอชนาวสกอลยังเคยให้ท่าปู่คณะปะประเจียจวนได้ยืนบังการเกมันพร้อมโจชจังเงยเงยนุไลปู่เกชเนี่ยมาสามสปลายชนะไหมปู่นี่หนึ่งโรคกรุบวิธีดำไปตุบสกัดประราชใจ คุณสายเวียบานกลุ่มเรียมท่าหนึ่งทั่วสังเกตบากระนาปะระบาเวียจังอากันดลรลูดกลุ่มเรียมท่าเวียนหนึ่งไว้ใบทมิงแบบขมายน้าเหียนเจนหมอกต่อว่าให้เอลเลอร์นี่อาเกะเมเป็นเชียกากองตัวปอลสรื่นก็เจนหมอกบังหายใส่ดมเหมือนเจนทมิงกลางกระจอดะเนียนาได้จังเฟือปะเดวัดปัวมันเนี่ยทีได้ดานเป็นเมนจะเรื่อง ផ្លែកចម្លែកភ្នែកខុសត្រជាស្អីនោះប៉ុន្មានឡើយព្រោះថាកងទ័ពខ្មែរសពថ្ងៃនៅក្រោមអំណាចរបស់អាខ្វាងពីទីតាំងតពីឆ្នាំ2008ដែលវាបានដកលោកកែគឹមយ៉ានដន្លងរបស់សខេងចេញពីឋានៈជាអគ្គមេបញ្ជាការកងទ័ព ហើយដាក់អាផ្លោចចយពលសរឿនដែលជាមនុស្សរបស់អាខ្វាងតាំងតែពីទសវត្សឆ្នាំ80មកនោះឲ្យធ្វើជាកំពូលមេបញ្ជាការជំនួសវិញបានដល់ឆ្នាំ2008
អខ្វាងវាបានប្រកាសប្រើនយោបាយចង់ភ្ជាប់អង្គភាពតបទៅនឹងក្រុមហ៊ុនក្នុងស្រុកនិងបរទេសគឺក្រុមហ៊ុនធំៗនឹងជាអ្នកប៉ាវគឺជួយគ្រប់គ្រងជាលុយកាក់សម្ភារៈបំពាក់គ្រឿងសម្ភារៈដល់អង្គភាពកងទ័ពរដ្ឋាភិបាលមានខុសពីឲ្យកងទ័ពខ្មែរទៅធ្វើការចាំជួយការ ឲ្យក្រុមហ៊ុនរបស់ពួកអាអុកញ៉ាគម្រក់គម្រក់និងក្រុមហ៊ុនបរទេសដូចជាចិននិងយួនធ្វើបាបអ្នកស្រុកខ្មែរយើងនោះឡើយនៅក្នុងសេចក្តីថ្លែងការណ៍ជាសាធារណៈមួយកាលពីឆ្នាំ2015នៅកណ្ដុលរលូតសៀមកោះកពិសៀបាញ់វាបានប្រកាសថាចំនួនក្រុមហ៊ុនទាំងក្នុងស្រុកទាំងបរទេសដែលបានជួយគ្រប់គ្រងផ្នែកហិរញ្ញប្បទានដល់កងកម្លាំងប្រដាប់អាវុធ បានកើនឡើងពី42ដល់100ក្រុមហ៊ុនហើយបាទនេះគឺជាល្បិចរបស់អាខ្វាងក្នុងការទិញទឹកចិត្តកងទ័ពក្រៅពីនឹងវាក៏បានបញ្ចូលពួកមេទ័ពធំៗនឹងទៅក្នុងគណៈបកកុម្មុយនីសគឺគណៈបកដែលយួនបង្កើតរបស់វៀតណាមផងដូច្នេះថ្មមួយគ្រាប់វាបាញ់បានចាប់ជាច្រើនក្បាលអំណាចរបស់អាដេរីឆានេះវាចាក់ស្រេះកាន់តែជ្រៅណាស់ទៅហើយក្នុងរយៈពេល30ឆ្នាំ ដែលវានៅក្អេងក្អាងពីលើកៅអីជាប្រមុខរដ្ឋាភិបាលនោះមានផ្លូវតែមួយទេដែលអាចទម្លាក់វាបានគឺតាមរយៈបដិវត្តពណ៌បាទដែលវាក៏ខ្លាចហើយចេញមកគម្រាមហើយគម្រាមទៀតមិនឲ្យមានបដិវត្តពណ៌នេះជាដាច់ខាតមិនថាបើហ៊ានតែមានគឺនឹងមានសង្គ្រាមដើម្បីកាច់បំបាក់គ្រប់ក្តីព្យាយាមបង្កបដិវត្តប្រភេទនេះ ការបោះឆ្នោតយើងទាំងអស់គ្នាដឹងទៅហើយថាពិបាកនឹងយកឈ្នះពួកវាបានណាស់ធ្វើបើសិនជាបោះឆ្នោតប្រកបដោយតម្លាភាពគឺត្រឹមត្រូវយុត្តិធម៌និងសេរីពិតប្រាកដខាងគណៈបកសង្គ្រោះជាតិឈ្នះ100%បាទតែវាបានកសាងលក្ខខណ្ឌជាច្រើនដូចជាកោជបក៏ជារបស់ពលវានារណាជំទាស់វានៅក្នុងកោជបវាចាប់ដាក់គុក បាទវាជាទៅរឿងអញ្ចឹងទៅដោយលោកអគ្គលេខាធិការរងរបស់កូជបដល់កំពុងចាប់គុកនៅសប្តាហ៍នេះតែនេះព្រោះថាពួកអាចងរៃនឹងវាមិនព្រមចោះចាញ់ជាដាច់ខាតវាបានចេញមកកំញើញហើយកំញើញទៀតធ្វើបើអន្តរជាតិរួមទាំងសហរដ្ឋអាមេរិកផងបានចេញមកទឿនបាទមកសុំគឺខ្លះក៏ផ្ដន់ទាទោសជំហរព្រៃផ្សាយបែបនេះរបស់មេដឹកនាំ ในประเทศดาวกลุ่มเรียมประชาชนไอ้นั่งกระดอยโลดเนียงเชียบหายบานลือหายหายก็บานเคยหนึ่งเพลงหนึ่งตัวเชียหายถ้าผู้อาเดริชานี่เวียนเหม็นเหม็นเชียขมายเป็ดประกอบนู่นตีเวียคือเชียปวดเจ้าจัดอักระและประดูประดักหนึ่งการดาวกระดับอำนาจต่อตัวเตี้ยดาวยกสมบัติลัทธิประชาธิปไตยมาเปะโดจะเจาะ ពាក់ស្បែកលាបាគឺធ្វើយ៉ាងណាឲ្យតែអន្តរជាតិឃើញថាពួកវាមិនមែនជាពួកចោរាធិបតេយ្យតែប៉ុណ្ណោះមេគេសួរខ្ញុំថាយើងបោះឆ្នោតចុះបើពួករបបដេរីឆានវាមិនព្រមចាញ់ដោយការពីអាណត្តិទី1ឆ្នាំ1993ហើយ ឬក៏ដោយកាលពីអាណត្តិមុននេះឬក៏ដោយកាលពីការបោះឆ្នោតឆ្នាំ2013មុននេះដែលវាយករត់ក្រោះរត់ពាសដែកចេញមកប្លន់ជាជំនះពីគណៈបកសង្គ្រោះជាតិទៅយ៉ាងស្រស់ស្រស់តើយើងធ្វើយ៉ាងណាបើមានករណីបែបនឹងកើតឡើងទៀតឥឡូវពួកវាបានសម្លុតយើងជាស្រេចទៅហើយ មិនឲ្យធ្វើបាតុកម្មតវ៉ាបើមានអីចឹងទេនឹងមានសង្គ្រាមឬក៏វានឹងវាយបែកថ្មិញឬវានឹងប្រើកងទ័ពបង្ក្រាបតែយើងមានជម្រើសអ្វីបាទបាតុកម្មត្រូវតែធ្វើខ្មែរត្រូវតែធ្វើបាតុកម្មបាទដោយប្រើវិធីដែលហៅថាសន្តិភាពសកម្មគឺបដិសេធមិនទទួលស្គាល់រដ្ឋាភិបាលរបស់វាទាំងរង បើវាបង្ក្រាបវាយបំបែកថ្មិញយើងអន្តរជាតិនឹងធ្វើអន្តរាគមន៍យើងជឿថាអន្តរជាតិ
គេនឹងមិនបណ្ដោយឲ្យកម្ពុជាខ្លាយទៅជាសមុទ្រភ្លើងឬក៏សមរភូមិឈាមឬវាលពិឃាតម្ដងទៀតនោះទេនៅក្នុងប្រទេសត្រូវធ្វើពហិការដាច់ខាតកុំធ្វើក្រិនតែដើម្បីទិញពេលទៅចរចាតថ្លៃជាមួយនឹងវាតាមរយៈវប្បធម៌ចរចាដោយការពីឆ្នាំ2014នោះទៀតសូមទុកព្រឹត្តិការណ៍លើកនោះជាមេរៀន ញ៉ៃចរចាញ៉ៃក៏នឹងចាញ់កល់ពួកវាទៀតបាទអ្វីដែលវាចង់បានគឺវាឲ្យយើងទៅចូលសភាដើម្បីធ្វើឲ្យរដ្ឋាភិបាលរបស់វានឹងវាស្របច្បាប់រឿងដដែលក៏នឹងកើតឡើងដោយមុនទៀតបើសិនជាយើងចរចាជាមួយនឹងវាប្រកាសបោះឆ្នោតប្រពួកគណៈបកប្រជាជនប្លន់ យើងត្រូវទៀមទាឲ្យមានការបោះឆ្នោតជាថ្មីឡើងវិញឲ្យខាងតែបានដោយមានអ្នកសង្កេតការអន្តរជាតិត្រឹមត្រូវរឿងបែបនេះអន្តរជាតិអាចគិតថាជារឿងកំប៉ិកកំប៉ុកជារឿងផ្ទៃក្នុងរបស់ប្រទេសមួយតែកម្ពុជាមានកិច្ចព្រមព្រៀងក្រុងប៉ារីបាទយើងត្រូវលើកយកកិច្ចព្រមព្រៀងនឹងមកប្រើលើកមុនសំឡុតថានឹងប្រើក៏មិនប្រើទៅវិញទាំងនេះយើងបន្ទោសសមរង្ស៊ីបន្ទោសកម្មសុខា តែម្ដងនេះយើងត្រូវធ្វើឲ្យមែនទែនគឺបើចាំបាច់ត្រូវនៅក្រៅប្រទេសក៏ទៅនៅក្រៅប្រទេសអស់នោះមើលដូចខ្ញុំជម្រាបហើយកម្ពុជាមិនមែនប្រទេសមួយដោយប្រទេសដទៃទៀតនោះទេយើងត្រូវបង្ហាញឲ្យគេឃើញថាមានបាតដៃទី3នៅក្នុងបញ្ហាកម្ពុជាគឺយួនបាទពូអាកន្តូបម្យ៉ាងទៀតសពលោកកែមលីលោកក៏នឹងនៅជាកសិនសាក់សីឲ្យយើង សូមកុំភ្លេចថានៅថ្ងៃទី4មិថុនាឆ្នាំ2017ក៏នឹងគ្រប់316ថ្ងៃឬដប់ខែ21ថ្ងៃក្រោយដែលលោកកែមលីត្រូវពួកអធិរាជវាសម្លាប់យើងត្រូវនាំគ្នាចងចាំកុំភ្លេចបាទរឿងអស់នឹងហើយម្យ៉ាងទៀតដោយលោកថៃងុកថាច់បានគាត់សង្កល់ហើយ4មិថុនាគឺជាថ្ងៃដែលកម្ពុជាក្រោម បាទត្រូវបរັງដាក់ជើងពៀនឲ្យយួនជាថ្ងៃដែលខ្មែរយើងខូចខាតច្រើនណាស់បាទយើងមកគិតមើលថាបើលោកកែមលីលោកនៅរស់តើលោកនឹងឲ្យយើងធ្វើយ៉ាងណាកាលបើយើងមានភស្តុតាងច្បាស់ថាពួកអាកញ្ចេះយួនវាបានប្លន់ជ័យជំនះពីគណៈបក្សសង្គ្រោះជាតិខ្ញុំមិនគិតថាលោកកែមលីនឹងណែនាំឲ្យយើងធ្វើសង្គ្រាមឆ្លូបអីនោះទេ ខ្ញុំជឿថាលោកអាចនឹងព្យាយាមដាស់សតិរបស់ពួកគណៈបកប្រជាជនដែលយល់បង្កើតបើសិនជាសេចក្តីព្យាយាមនេះមិនបានសម្រេចលោកក៏នឹងឲ្យខ្មែរយើងបញ្ឈប់រលសហប្រតិបត្តិការទាំងអស់ជាមួយពួកចៅ ចាំបាច់ត្រូវអត់ធន់សម្បើមណាស់បាទហើយត្រូវប្រើពេលយូរទៀតផង តើបងប្អូនខ្មែរអាចត្រឹមបានទេខ្ញុំគិតថាដែលសំខាន់ជាងគេគឺតើគណៈបកសង្គ្រោះជាតិចង់ធ្វើជាគំរូនៃការអត់ធ្មត់គឺធ្វើពហិការរហូតទាល់តែបានជោគជ័យមិនប្រញាប់នាំគ្នាបោលសម្រុកចូលសភាដោយការពីឆ្នាំ 2014បាទនេះគឺក្នុងករណីដែលយើងឈ្នះហើយដោយសារភាពមិនប្រក្រតី 101 ចំពោះ ពួកអាខ្វាងវាបានប្លន់ជ័យជំនះពីគណៈបកសង្គ្រោះជាតិទៅតែយើងជឿស្ទើរ 100% ថាសេណារីយ៉ូវានឹងចេញមកក្នុងរូបរាងនេះព្រោះបងប្អូនខ្មែរច្រើនលើសលោកដឹងអស់ទៅហើយថាហ៊ុនសែនជាកញ្ចេះយួនធ្វើអ្វីៗដើម្បីគ្រួសារវានិងដើម្បីផលប្រយោជន៍យួនជាចង្វាយវាគ្មាន មេដឹកនាំប្រទេសណាដែលស្ពឹកហើយគំរក់ឬអាខ្វាងនេះទៀតទេដែលចេញមកស្រែកប្រាប់ពិភពលោកថាវាជាកញ្ចេះសត្រូវសួរពូជរបស់ខ្មែរវាមានដាក់នៅពីលើក្បាលមកខ្ញុំសូមនិយាយដោយត្រង់ព្រោះថាចឹងហើយវាយាយត្រង់ទៅត្រង់មកបើត្រង់ទៅត្រង់មកយើងត្រូវនិយាយត្រង់ហើយនិយាយឲ្យវាជួយខ្មែរបានដឹងកងទ័ពវៀតណាមនៅកម្ពុជាជាង 10,000,000 ខ្ញុំអាយ៉ងវៀតណាមតែវាបែរជាមិនព្យាយាមរកផ្លូវរំដោះប្រទេសជាតិបែរជាសំងំសុខស្រួលតែពួកវាខ្មែរណាចង់ងាប់យ៉ាងណាវាមិនជឿក្បាលមនុស្សបែបហ្នឹងយើងហៅវាថាជាមេដឹកនាំប្រទេសបានឬអស់លោកអ្នកនាង
อันนี้เวกุมรั่วเชียงสัตว์เดริชานตัดเตียงอารมณ์ในเนียงเป็นสตับจิตีกรุบกรอบหวานปีนี้เป็นนุสไกนี้สมเอวังตะปันนะไอ้สังเกตมท้าโลกในเนียงและบานสตับหนึ่งยอลสลบท่าปัญหาเวียนเมียนแบบนึงบ่า